អូនចង់បានប្រភេទឡាន NX បាទ LX បាទ407សេរីឆ្នាំ2004ឡានស៊ីមជុំឡានស្អាតតែម្ដងបាទសម្រាប់កង់កង់ថ្មី4គ្រាប់តែម្ដងបាទកង់ថ្មី4គ្រាប់ឡានម្ចាស់ជិះតលណាបងប្អូនចង់លក់បាទយកដូរសេរីបាទតែឡានស្អាតតែម្ដងបងប្អូនអង្គុយយកទៅឡានរៀបចំហើយហើយបាទបាទស្អាតនេះបាទយកទៅដឹងតែជីតែម្ដងបាទយកទៅដឹងជីបាទក្នុងវាស្អាតតែម្ដងបាទប្រភេទបាទក្នុងលឿងស្អាតបាទបាទចូលបើកបាទឡានក្នុងស្អាតបាទអញ្ចឹងសម្រាប់បងប្អូនចង់បើកឡានយកទៅលុបជីបាទមុនជុំបិណ្ឌឡានម្ចាស់ផ្ទាល់បាទតម្លៃតន្ទុនណា18ស្ដាងចោចចាស់បាទមកចោចចាស់គ្នាបានបាទបងប្អូនអាចយកទៅជីបានឡានស្អាតបាទនេះឡានទីមួយជុំតែម្ដងឡានស្អាតបាទមើលឲ្យតាឡានទៅឡានម្ចាស់ជីតបងបើកក្បងបងប្អូនចាស់យើងសម្រាប់បងប្អូនចង់បានឡានស្អាតបាទហើយឡានម្ចាស់ជីតតម្លៃមុំមុំនោះអីបងប្អូនបាទយកទៅជីបន្តយកចង់ដូរស្រីនេះឡានស្អាតតែម្ដងបាទក្នុងបាទក្នុងវាស្អាតតែម្ដងបាទខាងក្នុងវានេះបាទមកគ្លៀតអីបងប្អូនមកបដាជើងអីបាទនេះនៅដាក់កំរៅ VIP មកឈុតទៀតបាទតែតំបានដាក់ទេបាទស្អាតមែនទេអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនមានបំណងចង់យកឡានស្អាតបាទអត់បកប៉ះឡាននេះណាបាទស្អាតតែម្ដងបាទអរគុណច្រើន